ទី1 Round 1 Round 1បាទមិនតាន់នឹងស្អីផងបាទលោកវើសមឿនបានឧបត្ថម្ភដល់កីឡាករផលសុផាន់ប្រសិនបើផ្ដួលដៃគូឲ្យសន្លប់ចំនួន100ដុល្លាររីឯឈ្នះពិន្ទុបានតែ50ដុល្លារទេសូមជ្រាបជាព័ត៌មានហើយឧបត្ថម្ភឲ្យខ្ញុំបាទមកទីចន្ទា20ដុល្លារផងដែរបាទសូមអរគុណច្រើនបាទលោកវើសមឿនបាទឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតអ្នកមួយជើងរបស់ផលសុផាន់អ្នកមួយជើងក្នុងការប្រកួតគឺលោកធុនសុភាបាទថ្ងៃនេះក៏មានកិត្តិយសបាទអូនម៉ាក់សុផាតក៏មកឲ្យទឹកបាទកីឡាករផលសុផាន់ផងដែរបាទអតីតជាកីឡាករតាំងពីឆ្នាំបាទ2006នេះនោះបាទនិយាយពៀនបាន6 7ពៀនហើយខ្ញុំចាំបានថាប្រកួតចុងក្រោយលេខ1លេខ2ជាមួយនឹងបាទលោកគ្រូធុនសុភានៅលើសង្វៀននេះហើយបាទអូនម៉ាក់សុផាតបាទកំពុងឲ្យដាក់ដល់កីឡាករផលសុផាន់ដែរបន្តិចទៀតនឹងឃើញគាត់ហើយអូកាត់សក់កលីបមកអែមតាំងពីដើមមកបងអូនខ្ញុំកាត់តែចឹងបាទឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតជាបន្តទៀតអត់ជើងក្រោមមួយអត់មួយទៀតរបស់សុផាន់ញាក់ញាក់ញាក់ចាំមើលថ្ងៃនេះបាទចែកអភិឆាតអាចឈ្នះផលសុផាន់សងសឹកបានដែរឬទេកាលពីប្រកួតលើកមុនផលសុផាន់ឈ្នះដោយពិន្ទុបាទអត់ហ៊ានចលរទេបាត់ពិសោធន៍ក៏មិនធម្មតាដែរមួយមួយផលសុផាន់140ដងឯឃីវបង្គោលឃីវមកពីព្រះរាជាណាចក្រថៃនេះឆែកអភិឆានេះ101ដងអូយមិនហ៊ានប្រហែលទេអត់បានទេប្រហែល1វិនាទីអាចសន្លប់បានតែមិនប្រកាសទេប្រកួតច្រើនប្រកួតតិចព្រោះតែជាទូរលេខតើបងប្អូនសំខាន់ជាក់ស្ដែងកំពុងប្រកួតនេះហើយញ៉ាអ្នកជើងក្រោមធម្មតាតបជើងក្រោមមួយទៀតអ្នកឆ្វេងអ្នកស្ដាំចប់ទៅហើយទឹកទី1ទឹកទី2 Round 2បាទទឹកទី2 Round 2ជាមួយផលសុផាន់ជាមួយនឹងជែកអភិឆាតមួយថៃបាត់វិសោកលាករទាំងពីរនេះក្រាស់ក្រែលណាស់ទស្សនិកជនសុផាន់140លើកបាទហើយជែកអភិឆាត101លើកបាទអញ្ចឹងគឺថាឆ្អិនបាទឆ្អិននៅលើសង្វៀនប្រកួតហើយហើយធ្លាប់ជួបគ្នាសុផាន់ជាអ្នកទទួលបានជ័យជំនះបាទទឹកទី2នាំបញ្ជូនដោយភេសជ្ជៈពើកំឡុងវើកបង្កើនធម្មពលជំនួយការចងចាំនិងបន្សាបភាពស្រវឹងទឹកក្រូចអាយមានបីរសជាតិមានអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះបាទហើយនៅក៏មានទឹកបរិសុទ្ធកម្ពុជាទឹកពិសានិងឆុងត្រកូបាទសម្រាប់ផលសុផាន់បាទមិនដែលថាប្រកួតលើកណាអត់អ្នកឧបត្ថម្ភទេតែមានរហូតហោហែបាទបាទលោកបាទលោកពេតបាទលោកពេតសុភ័ក្រនៅស្វាយតូឧបត្ថម្ភដល់បង្គុលកោះផលសុផាន់50ដុល្លារបាទសម្រាប់ចាយភ្ជុំទឹកទី2សុផាន់ប្រើក្តាប់ដៃហងតាត់ផងក្តាប់ដៃស្ដាំមកសុផាន់ទៀតចែកអភិឆាតនៅតែសម្លក់សម្លឹងសុផាន់នៅឡើយទេមិនទាន់បញ្ចេញផ្លែធ្ងន់ធ្ងន់ទៅសុផាន់វិញទេបាទមកជើងឆ្វេងទាត់មកជើងឆ្វេងសងពីសុផាន់ភ្លាមភ្លាមធុនសភាកាត់ក្តីក្តាប់ដៃស្ដាំក្តាប់ដៃឆ្វេងខាវពេញពេញអាកពុះកពោប៉ុនគ្នាទេមិនម៉ែចិត្តដូចគ្នាគាត់តែខកបាត់ប្រសោតបាត់ប្រសោតសុផាន់ច្រើនជាង39លើកតែប៉ុណ្្នឹងឯងអាយគាត់ណស៊ីសឡប់នឹងចិត្តចង់70លើកហើយសុផាន់នោះខ្វះតែមួយលើកទៀត70ហ្នឹងផ្ដួលសឡប់ណាហើយខាងថៃដល់29លើកទេព្រោះដៃគូមកជើងស្ដាំមួយចូលក្រោមក្លៀវាសុផាន់
ឲ្យថយឲ្យថយថយសិនឯកសុំផ្ញើរូបភាពពិសេសនេះជូនតអ៊ំស្រីប៊ិននាងផងបាទប៊ិនអ៊ំស្រីប៊ិននាងបាទមិនដែលចោលការប្រកួតសម្រាប់កម្មវិធីបដារបស់ស្ថានីយ៍ទូទួលវិយ័នដែរបាទមិនដែលរំលងគឺថាគឺ fan តែម្ដងគឺចូលចិត្តទស្សនាមែនតើចូលចិត្តទស្សនាមែនតើឯកសុំជូនពរបាទអ៊ំស្រីនិងក្រុមគ្រួសារទាំងអស់គឺជួបតែសេចក្តីសុខនៅក្នុងឱកាសបុណ្យចូលជុំប៊ិនកាលមុខនេះបាទមកជើងក្រោមរៀបរាប់សុភ័ណ្ឌចងវិញជាប់ទៅទាត់មកសុភ័ណ្ឌកសងអាចជែកអភិជាតនៅកសងដូចគ្នាអូយដួលបាត់ទៅហើយអា20វិនាទីចុងក្រោយបន្តការប្រកួតទៀតបាទមិនសូវអោបឡើងជង្គង់អញ្ចឹងល្អមើលបាទទាត់ទៅទាត់មកចាំបាត់ដឹងថាកម្លាំងជើងគេឬកម្លាំងជើងយើងខ្លាំងបាទបាយោបាយោអញ្ចឹងល្អមើលអូយចាប់ជាប់បោះមកជើងឆ្វេងប្រុងសៀតកាឲ្យមិនហ្នឹងកាឆ្វេងវាយស្ដាំរបស់សុភ័ណ្ឌចាប់ទឹកទី2ចាប់ទឹកទី2ទឹកទី3រ៉ោនស្រីដល់ម្ចាស់ឧបធម្មធំដោយភេសជ្ជៈពេលកំឡុងវើកបង្កើនធម្មពលជំនួយការចងចាំនិងបន្សាបភាពស្រវឹងទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះអាយ Water Fun Cambodia Water ទឹកបរិសុទ្ធកម្ពុជាទឹកពិសានិងឆុងទៅដោះគោឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតបាទប្រាប់ថាឲ្យកីឡាករបាទឲ្យវាយបាទកុំឲ្យវាយតែមកជឿតែមកខាងបាទកុំលុំលុំបាទឆ្វេងមួយពីរមួយពីរឆ្វេងស្ដាំឆ្វេងស្ដាំរបស់សុភ័ណ្ឌបាទសុភ័ណ្ឌវាយគឺវាយហើយបាទបាទ check up បាទឈ្មោះគាត់នេះឡយហ៎check up ភីឆាតភីឆាតហើយមកជើងរបស់សុភ័ណ្ឌវាស្ដាំម្ដាយតតស្ដាំមកជើងក៏សុខផ្ញើរូបភាពនេះជូនដល់បងប្អូននៅតំបន់កែវផោផងបាទនៅភូមិខ្ញៃផងដែរបាទជាពិសេសបងអូនអូនរិទ្ធបាទអូនតាំងរិទ្ធបាទទេសនាគ្មានពេលនេះទេឲ្យតបើកកញ្ចក់ទូរទស្សន៍ឡើងឃើញបណ្ដាលនៅក្នុងកម្មវិធីប៉ុបយ័នគឺចូលចិត្តមើលតែម្ដងបាទព្រមទាំងបងកែមបងអីបាទសិតអីទេសនាកំសាន្តលេងទាំងអស់គ្នាផងជាពិសេសបាទមេភូមិមេភូមិនឿនបាទខានជួបគ្នាយូរហើយចិត្តមួយខែរហើយបាទឥឡូវបន្តការប្រកួតនៅលើសង្វៀនប្រកួតវាឆ្វេងវាស្ដាប់របស់សុផុតល្អមែនតែនញ៉ែនឹងមកគេហៅថាអ្នកវាយចេញម្ដង1 2 1 2 1 2 3ហើយអើយតោះស្ដាប់មួយទៀតរបស់សុផុនញ៉ែឆ្វេងញ៉ែស្ដាប់តោះជើងក្រៅមួយពីឆាតវាស្ដាប់មិនដែរវាស្ដាប់របស់សុផុនឆ្វេងរបស់សុផុនធាក់ទប់មួយរបស់សុផុនល្អមែនតែនមែនធាក់ទប់ទេវាឆាតតាត់សុផុនដួលខ្លួនឯងមើលអត់បងកាមេរ៉ាមែនបន្តការប្រកួតទៀតឆ្វេងស្ដាំរបស់វិឆាតសុភ័ណ្ឌធាក់ទប់មួយឆ្វេងឆ្វេងទាត់ស្ដាំរបស់សុភ័ណ្ឌសងឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំបាទអធិស្ឋានសុំទោសសុំទោសសុំទោសចំបាទមានបំណងទេបាទទាត់ទៅទាត់មកឥឡូវលោកអាញាកណ្ដាលបាទបាទអត់មានចេតនានឹងទាត់ចំទេបាទបាទទាត់ទៅទាត់មកថយទៅថយមកចំបដោយបាទចំបាទចំបដោយមិនចំទៅទឹកបាទបើដូចខ្ញុំពុកអង្គុយពីអ្នកលោកតារាអញ្ចឹងអត់ចំទេមានណាទាត់បាទចំទៅទាត់នៅក្រៅចំទាត់ក្រៅចំទឹកទី3បាទចំទឹកទី3ទៅហើយទឹកទី4 Round 4ទឹកទី4 Round 4នាំមកជូនដោយភេសជ្ជៈពេលកំឡុងវើកបង្កើនធម្មពលជំនួយការចងចាំនិងបន្សាបភាពស្រវឹងបាទបាទទឹកទី4ហើយចេកអឺចេកអភិជាតនេះគឺគេវាយនៅប៉ុបផ្សេងគេឈ្មោះចេកនួនបាទចេកនួនម៉ដូនៅក្នុងវាយរបស់សានីទទួលបយ័នដាក់ឈ្មោះចេកអភិជាតអើយមកជួងឆ្វេងពេញល្អណាស់សុភ័ណ្ឌមកជើងឆ្វេងនេះពុញល្អណាស់ប៉ុន្តែជើងអភិជាតនៅតែបាទនៅតែធម្មតាអត់មានបញ្ហាអីទេ
គាត់ក្រោមដួលហើយមកជើងចំកាប់ភ្លៀងខាងឆ្វេងល្អមែនទែនមិញបាទបើថាមុំមុំនឹងសន្លប់បាត់ហើយមកជើងបាញ់មិញគាត់មកជើងស្ដាំសុភ័ណ្ឌវាយឆ្វេងស្ដាំខាវឆ្វេងបាទសុភ័ណ្ឌគេត្រូវការឈ្នះអូឆ្វេងស្ដាំគាត់មកជើងឆ្វេងទៅក៏ចឹងកោបាទសុភ័ណ្ឌមកអត់លំលំទេបាទមកប្រកួតគឺប្រកួតហើយបាទឆ្វេងស្ដាំរបស់ Jack Apichat សុភ័ណ្ឌដល់ឆ្នាំសងវិញឆ្វេងស្ដាំបាទកណ្ដាប់ដៃសកលហ្នឹងបាទចូលបោះជង្គង់ស្ដាំល្អមែនទែនលោកឆ្វេងមួយលះហាលោកឆ្វេងមួយទៀតសុភ័ណ្ឌ Jack ទាត់ឆ្វេងមួយ Jack ធាក់ស្ដាំមក Jack Jack ក៏ស្រួលអានស្រួលស្ដាប់ឆ្វេងស្ដាំទាត់ជើងក្រោមរបស់សុភ័ណ្ឌល្អណាស់លោកឆ្វេងត្រង់ Jack ចូលចូលបោះដៃចាប់អោបកកសុភ័ណ្ឌជង្គង់ទេបាទសុភ័ណ្ឌកំពុងតែរកវិធីវិធីកៃឬក៏មិនចង្គង់សុភ័ណ្ឌអញ្ញាកណ្ដាលធនសុភាបបែកជម្រាបជូនដល់ទស្សនិកជនបាទឲ្យបានដឹងបានជ្រាបផងដែរចាប់ពីសប្ដាហ៍ក្រោយទៅបាទពីសប្ដាហ៍ជាប់គ្នាស្ថានីយ៍នឹងវិសុទ្ធទទួលបយ័នបាទមិនមានការផ្សាយផ្ទាល់នៅក្នុងកម្មវិធីបដាល់ទេបាទគឺយើងសម្រាប់សប្ដាហ៍ក្រោយយើងក៏សម្រាប់ប្រជុំបាទគឺសុខសាន្តអាទិត្យហ្នឹងគឺយើងសម្រាប់ប្រជុំបាទប្រជុំធំតែម្ដងហើយសម្រាប់សប្ដាហ៍មួយទៀតគឺយើងសម្រាប់ន័យថាយើងមានការប្រកួតថ្នាក់ជាតិបាទប្រកួតថ្នាក់ជាតិទូទាំងប្រទេសក៏យើងសម្រាប់មួយសប្ដាហ៍ដែរអញ្ចឹងសរុប2សប្ដាហ៍យើងចូលប្រជុំគ្នាវិញនៅក្នុងថ្ងៃសៅរ៍ទី12បាទខែ10បាទអញ្ចឹងចាប់ពីអាទិត្យនេះផុតអាទិត្យនេះទៅគឺសម្រាប់ពេញតែម្ដង2សប្ដាហ៍ជាប់គ្នាបាទអញ្ចឹងខ្លាចថាទស្សនិកជនមកទស្សនាអត់មិនអត់ឃើញមានការប្រកួតអញ្ចឹងក៏ជម្រាបជូនទស្សនិកជនឲ្យបានជ្រាបផងដែរតបពីជើង3ជើងរបស់សុភ័ណ្ឌខាវឆ្វេងវាយស្ដាំទាត់ក្រោមរបស់សុភ័ណ្ឌអូយបាទឆ្វេងមួយទៅល្អណាស់សុភ័ណ្ឌក្ដាប់ដៃជង្គង់របស់សុភ័ណ្ឌបាទជើងអភិជាតមិនសូវបានចូលទេក្ដាប់ដៃស្ដាំរបស់សុភ័ណ្ឌនេះលោកឆ្វេងឆ្វេងស្ដាំសុភ័ណ្ឌអូយលឿនក្ដាប់ដៃស្ដាំចប់ចាប់ទឹកទី4បាទទឹកទី5ដែលជាទឹកដាច់ព្រាត់បាទទឹកទី5ដែលជាទឹកដាច់ព្រាត់ទៅហើយយ៉ាងណាមិញក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ម្ចាស់ឧបត្ថម្ភធំដោយពេទ្យជ្ជពេទ្យកម្លាំងវើកបង្កើនធម្មពលជំនួយការចងចាំនិងបន្សាភាពស្រវឹងទឹកក្រូចអាយមាន3រសជាតិអាយកូឡាអាយក្រូចឆ្មានិងអាយផ្លែឈើចម្រុះអាយវ៉ាត់ធហ្វាន់ខេមបូឌៀវ៉ាត់ធទឹកបរិសុទ្ធកម្ពុជាទឹកពិសានិងឆុងទៅដោះគោអាយស្ដាំម្ដាយរបស់សុភ័ណ្ឌល្អមែនទែនស្វែងពេលស្ដាំឆ្វេងស្ដាំរបស់សុភ័ណ្ឌដើរចូលពីឆាតដើរចូលសុភ័ណ្ឌវាឆ្វេងវាស្ដាំរត់ឆ្វេងសុភ័ណ្ឌឆក់ឆ្វេងបានលឿនមែនតើពេលស្ដាំឆ្វេងស្ដាំរបស់សុភ័ណ្ឌស្ដាំម្ដាយរបស់វិឆាតស្ដាំទៀតសុភ័ណ្ឌដកឃ្លាបន្តិចអាចចាប់ដាក់វាយសកលបោះជង្គង់មួយឆ្វេងរបស់សុភ័ណ្ឌញាក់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 ស្ទូចូលសុភ័ណ្ឌថយបន្តិចគាត់បាត់មុខខ្លីមួយល្អមែនតើរបស់សុភ័ណ្ឌគាត់ឆ្វេងមួយរបស់វិឆាតគាត់ស្ដាំសងមួយរបស់សុភ័ណ្ឌឆ្វេងស្ដាំទៀតរបស់សុភ័ណ្ឌទៀតចូល1-2គាត់ជើងក្រោមមួយរបស់សុភ័ណ្ឌក៏តែវិឆាតធាក់ទប់ល្អមែនតើចូលជើងទៀតបោះជង្គង់មួយឆ្វេងស្ដាំឆ្វេងស្ដាំមួយអាយអើយជង្គង់ស្ដាំមួយទៀតរបស់សុភ័ណ្ឌនៅតែចូលវិឆាតអត់ខ្លាចទេធាក់ទប់1 2របស់វិឆាតសងខុសគោដៅដៅចូលទាត់ឆ្វេងរបស់វិឆាតឆ្វេងស្ដាំឆ្វេងស្ដាំរបស់សុភ័ណ្ឌទាត់ស្ដាំបានមួយរៀតបាយទាត់ក្រោមមួយធ្វើឲ្យសុភ័ណ្ឌផុតចំហបន្តិចអ្ហេដាក់ចូលទាត់ឆ្វេងមួយទៀតបាទក៏សុបផ្ញើរូបភាពនេះជូនដល់សម្លាញ់នេះហងបាទជាងប៉ះកង់ដល់ប៉ះកង់ក៏ជាងក៏មិត្តភ័ក្រអមអ្វីក៏មិត្តភ័ក្រឲ្យទៅរាប់អានគ្នាគឺមិត្តភ័ក្រអាយទស្សនាកំសាន្តលេងទាំងអស់គ្នាចុងសប្តាហ៍1 2 1 2
nhẹ chuyên nhẹ sẵn tốt chỗ chuyên mùi tiết mùi pi đại chỗ đại chỗ đại chỗ chuyên sẵn chuyên sẵn tốt sẵn ăn mùi tiết bà sắp hôn đọc liên bằng tách chuyên sẵn sắp hôn ăn sẵn sắp đọc tê nạc kê ta chế hạ bần tù ta hai ta mử không chất bà vi sẵn đại đọc sắp hôn chuyên sẵn ăn đọc rồi bà vi chát chuyên sẵn ăn đọc ôi ôi vay đôi vay sẵn cao là hai bà chấp tất à sắp rạp khu ăn trạch chế tí pí trở bắn bên chọc bà chích luôn hai chiếc Abhishek và chàng đi châu bà sắp hôn chân mình tên mà châu tiền chương cái đắp đáy cứ chân này mà đòn bà sắp hôn sẽ lên cái nè bà tục Abhishek bà đã lên chung mà bà ta là tập hợp dạng ná mà toàn đơn cho bà thế cứ xâm đoàn tên lời chạy khóm được bà rút mà chỉ nè cắt sẽ cái đây chung đó là có từng phi và xâm đoàn này chỉ nè học xâm mơ rưu phi phê sẽ chạp hơn lặng vợt bà nhà cả đá chạp hơi là cơ hôm được chiếu bằng cơ cơ hôm kê là có phá sắp hồn bằng cơ cơ hôm tất tuổi chơi chùm nè lơ kê là có bằng cơ khiêu chết Abhishek muối thay đòi bánh tụ và phá sắp hồn nơi tại do chứ nè hà chết